សួស្តីបងប្អូនមកដល់សមុទ្រហើយតែលើពងអនមបងបងគាត់ចុះរាវរកក្តាមខ្ចងតាមដឹងបានបានទេឥឡូវមើលផ្ទៃសមុទ្រដ៏វែងអន្លាយឃើញអត់ស្ងប់ស្ងាត់ណាស់ជីវិតមិនទៀងទេកង់3កតុកចោលដែរលែងរត់លែងអីហើយជីកមកឆ្លងមហាសមុទ្រដែរឥឡូវ បីតែបងប្អូនរត់បានអីបានឥឡូវមានបានស្អីឥឡូវណាមិននៅសមុទ្រណាមករកក្រុមរកខ្ចងរកក្តាមណាឥឡូវពងនាំគ្នារកខ្ចងរកក្តាមដឹងបានរឿងបានទេនាំគ្នារកចឹងមិនថាជីវិតមិនទៀងទេបងប្អូនអើយកុំជឿគេថារត់កោះ3រកបានអសោះ ពួករកបានពួកសិតបោកទេមើលខ្ញុំជាក់ស្ដែងឥឡូវមានរត់មករកសមុទ្រវិញហើយកុំសត្វណាស់បងប្អូនអើយជីវិត។